សួស្តីខ្ញុំបាទឈ្មោះផេនធីរុនជាមន្ត្រីបច្ចេកទេសនៃវិទ្យាស្ថានតាជាក្រសួងកម្មជាយើងដឹងហើយថាក្នុងការធ្វើអាជីវកម្មប្រមូលផលកស៊ូការធ្វើរំញោចនិងធ្វើឲ្យវាសាឡើងនៅលំហូរទឹកជ័រការប្រើប្រាស់ថ្នាំរំញោចមិនបានត្រឹមត្រូវធ្វើឲ្យយើងបាត់បង់ទិន្នផលដូច្នេះវីដេអូនេះនឹងបង្ហាញជូននៅវិធីដែលប្រើប្រាស់ថ្នាំរំញោចបានសមស្របដើម្បីបង្កើនទិន្នផលបានខ្ពស់និងមាននិរន្តរភាព ការធ្វើរំញោចលើដើមកៅស៊ូគឺដើម្បីឲ្យទឹកជួហូរបានយូរនិងទទួលបានទិន្នផលជ័រកៅស៊ូច្រើនដោយមិនចាំបាច់បង្កើនប្រវែងមុខជានិងចង្វាក់ជាការប្រើថ្នាំរំញោចមិនបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងបណ្ដាលឲ្យដើមកៅស៊ូកើតជំងឺស្ងួតមុខជា វិធីសាស្ត្រលាយថ្នាំរំញោចគេមានថ្នាំរំញោច Etefon 1 លីត្រ មានកំហាប់ 5% ដើម្បីឲ្យកំហាប់ 5% ចុះមកនៅត្រឹម 2.5% យើងត្រូវអនុវត្តដូចតទៅ យកទឹកស្អាតចំណុះ 1 លីត្រ ទៅលាយជាមួយថ្នាំរំញោចចំណុះ 1 លីត្រ ដែលមានកំហាប់ 5% កូរឲ្យសព្វ យើងនឹងទទួលបានល្បាយនៃថ្នាំរំញោចចំណុះ 2 លីត្រ ដែលមានកំហាប់ 2.5% នេះគឺជាសមាមាត្រលាយខ្នាត 1.1 ការធ្វើរំញោចចំពោះការជៀមកក្រោមសម្រាប់ការជៀមកក្រោមការធ្វើរំញោចត្រូវអនុវត្តលើផ្ទាំងជៀដែលដុះសម្បកថ្មីឡើងវិញដោយលាប 1 សង់ទីម៉ែត្រ ពីមុខជៀឡើងទៅលើ ថ្នាំរំញោចត្រូវលាបដោយជក់ដែលមានទទឹងមុខប្រវែង 1 សង់ទីម៉ែត្រ ដោយជ្រលក់តែម្ដងគត់ បរិមាណនិងកំហាប់ចំពោះការជៀមកក្រោមលើសម្បកកំណើតកំហាប់ថ្នាំរំញោច Etefon គឺ 2.5% ទោះបីជាខ្លូននិងថ្នាំជៀខុសគ្នាក៏ដោយ បរិមាណនៃថ្នាំរំញោចដែលត្រូវប្រើក្នុង 1 ដើមក្នុងពេលលាបម្ដង មានចំនួន 0.7 ក្រាម បរិមាណនេះកើនឡើង 0.1 ក្រាមរៀងរាល់ 4 ឆ្នាំម្ដង ដើម្បីឲ្យថ្នាំរំញោចនេះសមាមាត្រទៅនឹងការកើនឡើងនៃទំហំដើមកៅស៊ូ ការធ្វើរំញោចចំពោះការជៀមកលើ សម្រាប់ការជៀមកលើ ការធ្វើរំញោចត្រូវអនុវត្តលើផ្ទាំងជៀដែលដុះសម្បកថ្មីឡើងវិញ ដោយលាប 1 សង់ទីម៉ែត្រពីក្រោមមុខជៀចុះមកក្រោម ចំពោះការជៀមកលើ 1/4 នៃទំហំដើម សម្រាប់ចង្វាក់ជៀ 3 ថ្ងៃជៀម្ដង កំហាប់ថ្នាំរំញោច Etefon គឺ 5% ទោះបីជាខ្លូននិងថ្នាំជៀខុសគ្នាក៏ដោយ បរិមាណនៃថ្នាំរំញោចដែលត្រូវប្រើក្នុង 1 ដើមក្នុងពេលលាបម្ដង មានចំនួន 0.8 ក្រាម ចំនួនដងនៃការធ្វើរំញោចនិងការបែងចែកពេលវេលានៃការលាបថ្នាំ ចំនួនដងនៃការធ្វើរំញោចគឺអាស្រ័យទៅលើខ្លូននីមួយៗ ចង្វាក់ជៀនិងឆ្នាំជៀ ដែលត្រូវបានចែកចេញជា 5 អង្តង់ស៊ីតេនៃការធ្វើរំញោចរួមមាន 1. ការធ្វើរំញោចទាបបំផុតខ្លូន PB260 ជាឆ្នាំទី 4 មកក្រោមត្រូវលាបចំនួន 3 ដងក្នុង 1 ឆ្នាំ 2. ការធ្វើរំញោចទាបខ្លូន ARIM 600 ជាឆ្នាំទី 11 មកលើត្រូវលាបចំនួន 8 ដងក្នុង 1 ឆ្នាំ 3. ការធ្វើរំញោចមធ្យមខ្លូន Zeteong ជាឆ្នាំទី 4 មកក្រោមត្រូវលាបចំនួន 5 ដងក្នុង 1 ឆ្នាំ 4. ការធ្វើរំញោចខ្ពស់ ប្រាំ ការធ្វើរំញោចខ្ពស់បំផុត ការធ្វើរំញោចត្រូវអនុវត្តចាប់ពីខែមេសាឧសភាដល់ខែធ្នូ ដោយចំនួនដងចែកទៅតាមពេលវេលាស្មើស្មើគ្នា ការលាបថ្នាំរំញោចត្រូវអនុវត្តឲ្យបាន 24 ម៉ោង មុនការជៀ ចំពោះចង្វាក់ជៀ 3 ថ្ងៃជាម្ដង និង 48 ម៉ោង មុនការជៀ ចំពោះចង្វាក់ជៀ 4 ថ្ងៃជាម្ដង ការអនុវត្តការធ្វើរំញោចលើដើមកៅស៊ូដោយយកចិត្តទុកដាក់ ធានាថាទិន្នផលកៅស៊ូខ្ពស់ជាង ហើយដើមកៅស៊ូរបស់អ្នក មានអាយុកាលវែង កសិករឆ្លាតវៃនឹងមានការទទួលខុសត្រូវ គឺជាកសិករដែលអនុវត្តបទដ្ឋានកសិកម្មល្អ និងរួមចំណែកដល់ការអភិរក្សធនធានធម្មជាតិ